នៅសប្តាហ៍នេះក្នុងកម្មវិធីទស្សនាអាស៊ីបន្តបដាជួនលោកនាងដែលផ្ដោតទៅលើបញ្ហាបរិស្ថាននៅក្នុងតំបន់អាស៊ីបដាថាបញ្ហាបរិស្ថាននេះគឺមិនមែនជាបញ្ហាប្រឈមចំពោះតែប្រទេសណាមួយនៅក្នុងតំបន់អាស៊ីប៉ុណ្ណោះទេជារួមនៅក្នុងតំបន់អាស៊ីបាននឹងកំពុងតែប្រឹងប្រែងនៅក្នុងការធានាឲ្យបាននូវបរិស្ថានល្អដើម្បីទប់ស្កាត់នឹងការបំរែបំរួលអាកាសធាតុហើយទន្ទឹមនឹងនេះសម្រាប់កម្ពុជាវិញក៏បាននឹងកំពុងតែប្រឹងប្រែងនៅក្នុងការធ្វើយ៉ាងម៉េចសម្អាតបរិស្ថានជាពិសេសគឺការបញ្ជ្រាបនៅចំណេះដឹងជាច្រើនជូនទៅដល់ប្រជាពលរដ្ឋដើម្បីចូលរួមនៅក្នុងការថែរក្សាបរិស្ថានទាំងអស់គ្នានាងខ្ញុំចិនសធិរីលោកនាងកំពុងទស្សនាកម្មវិធីទស្សនាអាស៊ីសូមជម្រាបសួរលោកលោកស្រីអ្នកនាងកញ្ញាជាទីគោរពនិងជាទីមេត្រីសូមស្វាគមន៍មកកាន់កម្មវិធីទស្សនាអាស៊ីរបស់ BTV បណ្ដាថាជារៀងរាល់សប្ដាហ៍យើងខ្ញុំតែងតែផ្ដល់ជូនលោកលោកស្រីនៅប្រធានបទថ្មីថ្មីក៏ដូចជាព័ត៌មានសំខាន់សំខាន់ជាច្រើននៅលើគ្រប់វិស័យតែម្ដងទាំងតំបន់អាស៊ីហើយភ្ជាប់ជាមួយនេះយើងក៏រំលឹកជូនដល់លោកលោកស្រីអ្វីដែលជាវឌ្ឍនភាពថ្មីថ្មីឬក៏បញ្ហាប្រឈមដែលត្រូវដោះស្រាយរួមគ្នានៅក្នុងតំបន់មួយនេះផងដែរនៅថ្ងៃនេះយើងនឹងលើកយកអំពីបញ្ហាបរិស្ថានវិញម្ដងចាសម្រាប់បញ្ហាបរិស្ថាននេះយើងបានមើលឃើញជារួមនៅក្នុងតំបន់អាស៊ីក៏ដូចជានៅទូទាំងពិភពលោកគឺបាននឹងកំពុងតែប្រឹងប្រែងរួមគ្នាជាពិសេសគឺរដ្ឋាភិបាលនៃបណ្ដាប្រទេសនីមួយៗបានយកចិត្តទុកដាក់ខ្លាំងនៅក្នុងការធានានៅបរិស្ថានស្អាតនៅក្នុងប្រទេសរបស់ខ្លួនតាមរយៈការសម្អាតអនាម័យបរិស្ថានការប្រមូលសំរាមឯជាដើមព្រោះថាសំរាមនេះគឺជាក្តីកង្វល់មួយសម្រាប់បណ្ដាប្រទេសទាំងអស់នៅក្នុងតំបន់ក៏ដូចជានៅលើពិភពលោកផងដែរឥឡូវនេះដើម្បីជ្រាបច្បាស់អំពីបច្ចុប្បន្នភាពទៅលើវិស័យបរិស្ថាននៅក្នុងតំបន់អាស៊ីយ៉ាងណានោះទស្សនានៅព័ត៌មានខ្លីដូចតទៅអាស៊ីអាគ្នេយ៍គឺជាតំបន់ដែលមានភាពចម្រុះគ្នាច្រើនហើយបញ្ហាប្រឈមផ្នែកបរិស្ថាននៅតំបន់នេះក៏ប្រែប្រួលយ៉ាងទូលំទូលាយផងដែរបញ្ហាមួយនៅក្នុងចំណោមបញ្ហាជាច្រើនផ្នែកបរិស្ថានដែលកំពុងប្រឈមមុខបំផុតនៅអាស៊ីអាគ្នេយ៍គឺជាការកាប់បំផ្លាញព្រៃឈើយ៉ាងច្រើនមូលហេតុចម្បងគឺការកាប់រៀនយកដីធ្វើកសិកម្មនិងការកាប់ឈើហុំចន្លោះឆ្នាំ2001និង2019ព្រៃឈើប្រហែល 235,500 ម៉ៃក្រូឡាត្រូវបានកាប់បំផ្លាញនៅតំបន់អាស៊ីអាគ្នេយ៍ដែលពាក់កណ្ដាលត្រូវបានឈូសឆាយនៅប្រទេសឥណ្ឌូនេស៊ីយោងតាមគេហទំព័រពិនិត្យឡើងវិញប្រជាជនពិភពលោកប្រទេសឥណ្ឌូនេស៊ីនិងសហភាពមីយ៉ាន់ម៉ាស្ថិតនៅក្នុងចំណោមប្រទេសកំពូលទាំង10ដែលរងផលប៉ះពាល់ដោយការកាប់បំផ្លាញព្រៃឈើដោយធ្វើឲ្យថយចុះផ្ទៃដីព្រៃពី 22.28% និង 27.22% រៀងៗខ្លួនចន្លោះពីឆ្នាំ1990និងឆ្នាំ2020អ្នកជំនាញបានប្រមាណថាប្រសិនបើការកាប់បំផ្លាញព្រៃឈើនៅតែបន្តក្នុងកម្រិតនេះតំបន់អាស៊ីអាគ្នេយ៍អាចបាត់បង់ 40% នៃជីវៈចម្រុះរបស់តំបន់នេះទន្ទឹមនឹងនេះផ្សែងដែលហុយចេញពីចំហេះព្រៃដែលបានដុតឈូសឆាយរានដីព្រៃនិងបន្តបណ្តាលឲ្យមនុស្សរាប់ពាន់នាក់ស្លាប់មុនអាយុកាលទោះបីជាយ៉ាងណា
វាអាចធ្វើទៅបានដែលយើងនឹងត្រៀមមើលឃើញចំនួននៃការផ្លាស់ប្ដូរការកាប់បំផ្លាញព្រៃដងព្រេងដែលត្រូវបានគេរកឃើញនៅក្នុងការសិក្សាឆ្នាំ2022ស្មើនឹង 1/3 នៃព្រៃឈើដែលត្រូវបានឈូសឆាយនៅប្រទេសឥណ្ឌូនេស៊ីដែលបានមើលឃើញថយចុះ 50% នៅក្នុងតំបន់អាស៊ីអាគ្នេយ៍ចន្លោះឆ្នាំ2020និងឆ្នាំ2021ពី 38,000 ហិកតាមកនៅត្រឹម 19,000 ហិកតាប្រទេសនីមួយៗនៅតំបន់អាស៊ីអាគ្នេយ៍កំពុងប្រឹងប្រែងដើម្បីរក្សាស្ថិរភាពបរិស្ថានក្នុងតំបន់ដោយមានកម្មវិធីជាច្រើនជាបន្តបន្ទាប់ដើម្បីទប់ស្កាត់ការធ្លាក់ចុះនៃទូននីតិរបស់ខ្លួនដែលនឹងធ្វើឲ្យប៉ះពាល់យ៉ាងខ្លាំងដល់សហគមន៍ចាំបើយើងក៏លើកមកមើលអំពីវិស័យបរិស្ថាននៅក្នុងប្រទេសកម្ពុជាវិញប៉ុន្តែថាវិស័យបរិស្ថាននេះគឺជាវិស័យមួយដែលត្រូវបានរាជរដ្ឋាភិបាលមានការយកចិត្តទុកដាក់យ៉ាងខ្លាំងជាពិសេសគឺមានក្រសួងបរិស្ថានដែលជាសេនាធិការឲ្យរាជរដ្ឋាភិបាលបានធ្វើកិច្ចការងារជាច្រើនជាពិសេសគឺបានដាក់ចេញនៅយុទ្ធនាការសំខាន់ៗជាច្រើនដើម្បីបញ្ជ្រាបនៅចំណេះដឹងជាពិសេសគឺជំរុញឲ្យប្រជាពលរដ្ឋនឹងចូលរួមនៅក្នុងការសម្អាតអនាម័យបរិស្ថានហើយនៅក្នុងនោះជាការចូលរួមចំណែកមួយដែរអង្គការសម្អាតទន្លេសមុទ្រគឺជាអង្គការដែលត្រូវបានបង្កើតឡើងដោយជនជាតិខ្មែរនៅក្នុងគោលបំណងគឺចូលរួមចំណែកនៅក្នុងការសម្អាតអនាម័យបរិស្ថាននៅក្នុងទឹកដូច្នេះយើងចង់ដឹងថាតើអង្គការសម្អាតទន្លេសមុទ្រគឺបានចូលរួមចំណែកយ៉ាងដូចម្ដេចខ្លះនៅក្នុងការធានានៅបរិស្ថានស្អាតជាពិសេសគឺផ្ដោតទៅលើនៅក្នុងទឹកទន្លេនិងសមុទ្រនេះយើងមានការអញ្ជើញចូលរួមពីសំណាក់លោកនូសវណ្ណដែលជាស្ថាបនិកនិងជានាយកប្រតិបត្តិនៃអង្គការសម្អាតទន្លេសមុទ្រសូមទស្សនានៅកិច្ចសភានេះដូចតទៅចា៎នេះខ្ញុំសូមជម្រាបសួរលោកនាយកចា៎បាទជម្រាបសួរបងប្អូនបាទចា៎សូមអរគុណលោកនាយកសម្រាប់ការចំណាយពេលវេលាចូលរួមផ្ដល់កិច្ចសម្ភារជាមួយនឹង BTV នៅក្នុងថ្ងៃនេះនៅក្នុងកម្មវិធីទស្សនាអាស៊ីអ្វីដែលយើងនឹងចង់រំលឹកក៏ដូចជាបង្ហាញជូនតដល់ទស្សនិកជននៅក្នុងថ្ងៃនេះគឺពាក់ព័ន្ធទៅនឹងបញ្ហាបរិស្ថានដោយសារតែលោកនាយកគឺជាថ្នាក់ដឹកនាំមួយរូបនៃអង្គការសម្អាតទន្លេសមុទ្រដែលយើងបានដឹងហើយថាពាក់ព័ន្ធនឹងសម្អាតទន្លេសមុទ្រនេះគឺអង្គការមួយនេះបានធ្វើកិច្ចការងារជាច្រើនប៉ុន្តែយ៉ាងណាក៏ដោយនៅថ្ងៃនេះក៏ចង់ឲ្យលោកនាយកបង្ហាញអំពីបេសកកម្មសំខាន់សំខាន់ប៉ុន្តែមុននឹងចូលទៅកាន់តកតងទៅនឹងការងាររបស់អង្គការសម្អាតទន្លេសមុទ្រនេះខ្ញុំចង់ឲ្យលោកនាយកចែករំលែកបន្តិចអំពីការមើលឃើញតកតងទៅនឹងបញ្ហាបរិស្ថាននៅក្នុងតំបន់និងពិភពលោករហូតមកដល់ពេលបច្ចុប្បន្ននេះលោកនាយកមើលឃើញថាស្ថិតនៅក្នុងស្ថានភាពបែបណាដែរបាទបើសិនអរគុណច្រើនបងសម្រាប់សំណួរហើយយើងមើលទៅលើសកលលោកយើងឃើញថាសំរាមកាន់តែច្រើនទៅច្រើនទៅនៅក្នុងម្ដងពេលនេះគឺសំរាមជាង 8.3 បាទពាន់លានបាទពាន់លានតោន metric ton ដែលនៅក្នុងពិភពលោកដែលយើងបង្កើតទាំងអស់គ្នាហើយក្នុងមួយឆ្នាំមួយឆ្នាំនោះមានសំរាមជាង8លានតោនចូលទៅក្នុងសមុទ្រហើយសំរាមដែលចូលទៅក្នុងសមុទ្រហ្នឹងវាមកពីណាវាមកពីតាមទន្លេចំនួន10ដែលទទួលខុសត្រូវប្រហែលជា 80% នៃសំរាមនៅក្នុងសមុទ្រសំរាមនោះគឺសំរាមផ្លាស្ទិកដែលខ្ញុំចង់ជំរាបជូននេះហើយសំរាមទាំងអស់វាមកពីណាទៀតគឺច្បាស់ណាស់គឺវាមកពីប្រជាពលរដ្ឋនៅទូទាំងពិភពលោកដែលបង្កើតសំរាមហើយទុកដាក់សំរាមមិនបានត្រឹមត្រូវហើយសម្រាប់ប្រទេសកម្ពុជាយើងវិញគឺយើងមើលឃើញថាបច្ចុប្បន្ននេះទូទាំងប្រទេសគឺយើងបង្កើតសំរាមក្នុងរវាង4លានតោនក្នុងមួយឆ្នាំហើយក្នុងនោះប្រហែលជាឧទាហរណ៍នៅក្នុងប្រទេសកម្ពុជានៅក្នុងភ្នំពេញផ្ទាល់គឺការគ្រប់គ្រងសម្រាមកាន់តែប្រសើរឡើងចា៎ហើយប្រហែលជា 80% ត្រូវបានគ្រប់គ្រងបានត្រឹមត្រូវបានប្រមូលពីតាមគេហដ្ឋានពីតាម
ក្រុមហ៊ុនអីផ្សេងផ្សេងក៏ប៉ុន្តែនៅសល់ 20% ទៀតដែលទុកដាក់មិនទាន់បានត្រឹមត្រូវមិនទាន់បានប្រមូលបានត្រឹមត្រូវហើយវានៅក្នុងបរិយាកាសបានតែនៅក្នុង environment ហើយវានៅក្នុងទឹកអញ្ចឹងវាអាចមានបង្កទៅផលប៉ះពាល់ជាច្រើនទៅដល់ជីវៈចម្រុះនៅក្នុងទឹកទន្លេនិងទឹកសមុទ្រតែម្ដងហើយចុងក្រោយវាប៉ះពាល់ដល់មនុស្សសត្វទាំងអស់គ្នាសំខាន់ទៅលើបញ្ហាសំរាមនៅក្នុងទឹកនេះឯងបាទដែលផ្ដោតជាសំខាន់ទៅលើបេសកកម្មរបស់អង្គការសម្អាតទន្លេសមុទ្រដែរបាទចា៎ហើយចង់ជម្រាបជូនមួយទៀតថាមកដល់ពីពេលនេះរហូតទៅដល់ឆ្នាំ2030បើសិនជាយើងមិនធ្វើអ្វីបើសិនជាយើងមិនការពារបើសិនជាយើងមិនចូលរួមសម្អាតនៅសម្រាមដែលមានស្រាប់ផ្លាស្ទិកដែលមានស្រាប់នោះគឺនៅបឹងទន្លេសាបរបស់យើងវានឹងឈានទៅដល់ប្រហែលជាកន្លះលានបាទតោនសម្រាមដែលនឹងអាចបង្កឲ្យមានផលប៉ះពាល់កាន់តែធ្ងន់ធ្ងរទៅដល់បឹងទន្លេសាបហើយក្នុងនោះក៏មានរាជធានីភ្នំពេញយើងក៏អាចបង្កសម្រាមវាអាចទៅហូរចូលទៅក្នុងបឹងទន្លេសាបតាមរយៈទន្លេមេគង្គផងដែរបាទប្រហែលជាខ្ទង់80,000តោនចូលទៅក្នុងបឹងទន្លេសាបអញ្ចឹងការដែលយើងធ្វើការយ៉ាងណាតាមរយៈការការពារសម្រាមដែលវាហូរពីទឹកទន្លេទៅសមុទ្រហ្នឹងគឺសំខាន់ណាស់អញ្ចឹងហើយបានអង្គការសម្អាតទន្លេសមុទ្រយើងធ្វើបេសកកម្មសម្អាតសម្រាមចេញពីទន្លេច្រាំងទន្លេដែលមានសម្រាមដែល200ម៉ែត្រចេញពីមាត់ទន្លេហ្នឹងគឺយើងធ្វើទាំងអស់តែសម្រាមជាទូទៅគឺយើងអត់ធ្វើទេតែយើងមានជំនាញគេហៅថា OBP OBP ហ្នឹងបានន័យថា Ocean Bound PlasticOcean bound plastic បានសម្រាមនៅក្នុងទន្លេនៅក្នុងសមុទ្រហើយនឹងក្បែរទន្លេនិងក្បែរសមុទ្រប្រហែលជា200ម៉ែត្រពីទន្លេនិងសមុទ្រនោះវាអាចហូរចូលទៅក្នុងសមុទ្រនិងទន្លេតាមរយៈខ្យល់តាមរយៈភ្លៀងជាដើមបាទអញ្ចឹងគឺយើងធ្វើការទាំងអស់នេះឯងដើម្បីធានាបាននៅទន្លេនិងសមុទ្រគ្មានសម្រាមចា៎មុននេះលោកនាយកបានបញ្ជាក់ឲ្យថាការគ្រប់គ្រងសម្រាមគឺបាន 80% ហើយ 20% ទៀតភាគច្រើននៅលើទឹកមែននេះចាចាអញ្ចឹងលោកនាយកយល់ឃើញថា 20% ហ្នឹងហេតុអីបានជាពិបាកនៅក្នុងការគ្រប់គ្រងហើយមុននេះលោកនាយកបានបញ្ជាក់ឲ្យថាបញ្ហាសម្រាមនៅក្នុងទឹកហ្នឹងវាប៉ះពាល់ច្រើនអាចជម្រាបជូនខ្លីៗទេប៉ះពាល់យ៉ាងដូចម្ដេចខ្លះដែរចាបាទប្រសិនបើយើងមើលទៅសម្រាមនៅក្នុងទឹកខ្ញុំចង់ជម្រាបជូនថាដល់ការសម្រាមនៅក្នុងទឹកវាបង្កើតនៅផលប៉ះពាល់ឧទាហរណ៍ថាសូម្បីតែអុកស៊ីហ្សែនក៏វាថយចុះដែរអញ្ចឹងតើកាលណាអុកស៊ីហ្សែនវាថយចុះគឺវាអាចសម្លាប់នៅរុក្ខជាតិវាអាចសម្លាប់នៅត្រីបាទជីវៈចម្រុះក្នុងទឹកទាំងអស់នឹងមានផលប៉ះពាល់ទាំងអស់វាផ្លាស់ប្ដូរធម្មជាតិនៃជីវិតសត្វនៅក្នុងទឹកចុងក្រោយវាប៉ះពាល់ដល់មនុស្សដែលទទួលទានទឹកចាមានមេរោគមានបាក់តេរីជាច្រើនដែលយើងមិនត្រូវការដែលមនុស្សមិនត្រូវការដែលសត្វមិនត្រូវការទាំងអស់នោះគឺបង្កឲ្យផលប៉ះពាល់ដល់យើងអញ្ចឹងផលប៉ះពាល់ចុងក្រោយបំផុតគឺសុខភាពស្បៀងអាហាររបស់ប្រទេសទាំងមូលប្រសិនបើយើងមិនថែទាំប្រភពទឹកទន្លេរបស់យើងទន្លេគឺជាសរសៃឈាមរបស់ប្រទេសជាតិក៏ជាសេដ្ឋកិច្ចជាតិហើយចុងក្រោយទន្លេគឺជាជីវិតរបស់ប្រទេសកម្ពុជាទាំងមូលបាទចាប្រទេសកម្ពុជាយើងទទួលទានត្រីហើយបើយើងគិតអំពីប្រូតេអ៊ីនដែលបានទទួលមកពីត្រី 60% អញ្ចឹងកៅពីនោះមានជ្រូកមាន់ទាតែ 40% ទេតែពីត្រីគឺយើង 60% អញ្ចឹងវាមានការចាំបាច់យ៉ាងខ្លាំងក្នុងការធ្វើយ៉ាងណាឲ្យបងប្អូនប្រជាពលរដ្ឋទាំងអស់គ្នាទុកដាក់សម្រាប់ឲ្យបានត្រឹមត្រូវកុំឲ្យ
បោះសំរាមចូលទៅក្នុងប្រភពទឹកបាទដែលបង្កឲ្យមានផលប៉ះពាល់ទាំងនេះកើតឡើងចាអរគុណឥឡូវនេះយើងឈានចូលមកដល់អំពីអង្គការសម្អាតទន្លេសមុទ្រវិញលោកនាយកអាចជម្រាបជូនបន្តិចទៅតកតងទៅនឹងសវនានៃការបង្កើតនៅអង្គការមួយនេះហើយមានការគ្រប់គ្រងពីខាងណាហើយបេសកកម្មអីខ្លះដែលបានធ្វើកន្លងមកដើម្បីចូលរួមចំណែកនៅក្នុងការរក្សានៅបរិស្ថានស្អាតរបស់ប្រទេសកម្ពុជាដោយមើលឃើញថាមានខ្វះការខ្វះចន្លោះនៅក្នុងការគ្រប់គ្រងសម្រាមនៅក្នុងទឹកបាទដូច្នេះក៏យើងអង្គការសម្អាតទន្លេសមុទ្រដែលមានខ្ញុំជា founder ផ្ទាល់បានស្ថាបនិកផ្ទាល់រៀបចំឲ្យមានអង្គការដើម្បីធ្វើយ៉ាងណាដើម្បីជួយចូលរួមជាមួយរាជរដ្ឋាភិបាលដើម្បីដោះស្រាយបញ្ហាដែលជារឿងដែលសំខាន់ដែលត្រូវធ្វើបាទហើយជារឿងដែលត្រឹមត្រូវបំផុតដែលត្រូវចូលរួមក្នុងនាមជាប្រជាពលរដ្ឋម្នាក់ទឹកគឺជាប្រភពប្រើប្រាស់របស់ប្រជាពលរដ្ឋជាង16លាននាក់អញ្ចឹងគឺមានសារៈសំខាន់ណាស់ក្នុងការថែទាំប្រភពទឹកនេះដូច្នេះហើយក៏យើងបង្កើតអង្គការនេះឡើងនៅក្នុងឆ្នាំ2020មុនឆ្នាំ2020ទៀតយើងមើលឃើញថាសម្រាមច្រើននៅតាមផ្លូវនៅតាមមាត់ទឹកនៅក្នុងទឹកចា៎បាទដូច្នេះហើយយើងបង្កើតអង្គការមកគឺដើម្បីធ្វើយើងចូលរួមជាមួយរដ្ឋាភិបាលជាផ្លូវការព្រោះបើសិនជាយើងគ្រាន់តែធ្វើការងារសម្អាតនេះបន្តិចសម្អាតនៅនោះបន្តិចយើងមានក្រុមធ្វើវាអត់ជាប្រព័ន្ធហើយយើងក៏មិនអាចវាស់វែងនៅផលប៉ះពាល់ឬក៏ការប្រែប្រួលជាវិជ្ជមានរបស់យើងឬក៏ការចូលរួមរបស់យើងជាមួយរាជរដ្ឋាភិបាលយើងអាចវាស់វែងបានក៏ប៉ុន្តែបើសិនជាយើងធ្វើជាលក្ខណៈអង្គការបង្កើតជាអង្គភាពត្រឹមត្រូវធ្វើការចូលរួមជាដៃគូអភិវឌ្ឍរបស់រាជរដ្ឋាភិបាលយើងអាចវាស់វែងបានហើយមានការទទួលស្គាល់ពីរាជរដ្ឋាភិបាលយើងមានក្រសួងបរិស្ថានមានក្រសួងទេសចរមានរាជរដ្ឋាភិបាលទាំងអស់ចូលរួមហើយមិនត្រឹមតែប៉ុណ្ណោះគឺមានក្រុមហ៊ុនមានអង្គការមានស្ថាប័នថ្នាក់ក្រោមជាតិទាំងអស់ចូលរួមដើម្បីធ្វើយ៉ាងណាឆ្លើយតបទៅនឹងបញ្ហាដែលកើតឡើងហើយមកដល់ពេលនេះយើងឃើញថាមានការប្រែប្រួលជាវិជ្ជមានយ៉ាងខ្លាំងយើងឃើញថានៅលើដីបាទទីក្រុងរបស់យើងលើពិភពលោកទទួលស្គាល់ថាទីក្រុងភ្នំពេញយើងមានសោភ័ណភាពល្អបើប្រៀបធៀបទៅនឹងប្រមាណឆ្នាំមុនមកដល់ឥឡូវនេះគឺស្អាតតែម្ដងហើយក៏យើងមើលឃើញថានៅក្នុងឆ្នាំនេះផងដែរនៅពេលពិធីបុណ្យអុំទូកបងប្អូនខ្លះគាត់តែងទៅសួរខ្ញុំថាលោកនាយកសម្រាមច្រើនទេឆ្នាំនេះខ្ញុំថាច្រើនណាបាទសម្រាមច្រើនមែនតើច្រើននៅតែមានបាទព្រោះអ្វីវាច្រើនព្រោះអីសិតទី1គឺប្រទេសយើងមានសន្តិភាពប្រទេសមានសន្តិភាពបានន័យថាសេដ្ឋកិច្ចកើនឡើងប្រទេសកើនឡើងបើសេដ្ឋកិច្ចកើនឡើងប្រជាជនមានចំណូលច្រើនចា៎បាទនៅពេលដែលសេដ្ឋកិច្ចកើនឡើងប្រជាជនមានចំណូលច្រើនគាត់បរិភោគគាត់ទិញសម្ភារៈច្រើនចា៎គាត់មានសំណល់ច្រើនជារឿងធម្មតាគាត់មានលទ្ធភាពអាចដើរលេងគាត់មានលទ្ធភាពដើរលេងការចូលរួមទៅកន្លែងពិធីបុណ្យអុំទូកច្រើនច្រើនមែនទែន6លានអ្នកតាមរបាយការណ៍អញ្ចឹងច្រើនណាស់ហើយបើ6លានអ្នកនៅក្នុងពិធីបុណ្យអុំទូកយើងច្បាស់ជាឃើញនឹងសម្រាមច្រើនក៏ប៉ុន្តែអ្វីដែលល្អប្រសើរនោះយើងឃើញថាការគ្រប់គ្រងសម្រាមរបស់សាលារាជធានីភ្នំពេញក៏កាន់តែប្រសើរឡើងហើយប្រសើរឡើងដោយសារគឺប្រជាពលរដ្ឋយើងចាប់ផ្ដើមចូលរួមសស្រាក់សស្រាមជាមួយគ្នាហើយមិនត្រឹមតែប៉ុណ្ណឹងអង្គការសម្អាតទន្លេសមុទ្រក៏យើងចូលរួមនៅក្នុងពិធីបុណ្យអុំទូកតាមរយៈការសម្អាតទន្លេតាមរយៈការសម្អាតរិញច្រាំងទន្លេផងដែរដើម្បីធ្វើយ៉ាងណាឲ្យពិធីបុណ្យអុំទូករបស់យើង
ស្អាតគ្មានសំរាមហើយការដែលស្អាតគ្មានសំរាមនៅក្នុងផ្ទៃទឹកលើច្រាំងទន្លេហើយនឹងរាជធានីភ្នំពេញទាំងមូលគឺជាមុខមាត់របស់ប្រទេសជាតិអញ្ចឹងមិនមែនត្រឹមតែបេសកកម្មរបស់យើងមិនមែនត្រឹមតែសម្អាតទៅទន្លេឲ្យស្អាតទន្លេស្អាតច្រាំងនោះទេគឺដើម្បីរក្សាមុខមាត់ប្រទេសជាតិយើងផងដែរបាទលោកនាយកតាក់ទងទៅនឹងបេសកកម្មរបស់អង្គការសម្អាតទន្លេសមុទ្រកន្លងមកធ្លាប់តែធ្វើនៅក្នុងក្របខ័ណ្ឌរាជធានីភ្នំពេញទេឬក៏បានធ្វើកិច្ចការងារទៅលើបរិស្ថាននេះនៅតាមបណ្ដាខេត្តដូចគ្នាជំរាបការងាររបស់យើងយើងធ្វើទូទាំងប្រទេសក៏ប៉ុន្តែដោយសារតែថវិការបស់យើងនៅមានកំណត់មានកម្រិតអញ្ចឹងយើងធ្វើបច្ចុប្បន្នគឺយើងផ្ដោតទៅលើភ្នំពេញជាចម្បងព្រោះភ្នំពេញមានប្រជាពលរដ្ឋច្រើនរស់នៅហើយជាមុខមាត់របស់ប្រទេសជាតិជាបេះដូងរបស់ប្រទេសជាតិអញ្ចឹងយើងចាត់អធិភាពរាជធានីភ្នំពេញជាកន្លែងអតិភិបរបស់យើងទី2គឺនៅខាងខេត្តកណ្ដាលព្រោះនៅជិតក្បែរគ្នាទេភ្នំព្រិញហើយបើយើងមើលទៅលើចំនួនប្រជាជនវិញនៅក្នុងខេត្តកណ្ដាលក៏ច្រើនហើយយើងមើលពីភូមិសាស្ត្រវិញនៅក្នុងភ្នំពេញយើងមានទន្លេ3ឆ្លងកាត់បាទទន្លេមេគង្គទន្លេបាសាក់និងទន្លេសាបដូចគ្នាដែរនៅក្នុងខេត្តកណ្ដាលអញ្ចឹងបានន័យថាខេត្តទាំងបានរាជធានីហើយនិងខេត្តកណ្ដាលនឹងគឺតាក់ទងគ្នាយ៉ាងខ្លាំងអញ្ចឹងហើយអត្ថភាព2ហ្នឹងគឺជាអត្ថភាពរបស់យើងបន្តពីហ្នឹងទៀតក៏យើងធ្វើនៅក្នុងយើងមានបេសកកម្មបន្តទៅខាងខេត្តផ្សេងៗដូចជាខាងខេត្តកំពង់ចាមខេត្តកោះចេះបាទហើយនឹងយើងកំពុងតែពិនិត្យមើលលទ្ធភាពបន្ថែមទៀតប្រសិនបើមានជំនួយបន្ថែមពីខាងក្រុមហ៊ុនផ្សេងៗក្រុមហ៊ុនជាតិអន្តរជាតិឬក៏អ្នកអង្គការចង់ជួយបន្ថែមសម្រាប់ពង្រីកវិសាលភាពដើម្បីធ្វើយ៉ាងណាឲ្យដំណើរការសម្អាតទន្លេនិងសមុទ្រយើងបានកាន់តែប្រសើររួមគ្នាយើងនឹងបន្តទៅដល់ខេត្តផ្សេងៗបាទយើងបានពិនិត្យមើលហើយថាទន្លេយើងបើយើងគិតពីប្រវែងវិញទន្លេមេគង្គ480គីឡូម៉ែត្របាទអញ្ចឹងបើសិនជាយើងសម្អាតទាំងសងខាងវាចង់1000គីឡូម៉ែត្រទៅហើយបាទនោះមួយអញ្ចឹងយើងមើលទៅទាំងទន្លេសាបវិញជាង200គីឡូម៉ែត្រសងខាងលើជុង400ជាងមកខាងទន្លេបាសាក់100គីឡូម៉ែត្រអញ្ចឹង200បាទអញ្ចឹងវាជាង1000គីឡូទន្ទឹមនឹងយើងមើលទៅលើសមុទ្រ coastline របស់យើងឆ្នេររបស់យើង443គីឡូម៉ែត្រអញ្ចឹងវាវែងណាស់អញ្ចឹងបើសិនជាអង្គការរបស់យើងដំណើរការក្នុងកម្រិតបច្ចុប្បន្ននេះគឺយើងនឹងមានរយៈពេលរាប់10ទសវត្សរ៍បានចប់បេសកកម្មយើងក៏ប៉ុន្តែប្រសិនបើមានការចូលរួមពីស្ថាប័នហិរញ្ញវត្ថុដើម្បីធ្វើយ៉ាងណាឲ្យយើងមានសមត្ថភាពក្នុងការដំណើរការបេសកកម្មរបស់យើងទៅដល់គ្រប់ខេត្តដែលពាក់ព័ន្ធជាមួយនឹងទន្លេនិងសមុទ្រនោះគឺយើងនឹងអាចបញ្ចប់នៅធ្វើយ៉ាងណាឲ្យសមុទ្រនិងទន្លេនិងសមុទ្របាទស្អាតគ្មានសំរាមក្នុងរយៈពេលប្រហែលជា5ឆ្នាំប៉ុណ្ណោះបាទលោកនាយកបានមើលឃើញថាអ្វីទៅដែលជាកត្តាសំខាន់ដែលធ្វើឲ្យការគ្រប់គ្រងសំរាមនៅតែជាបញ្ហាប្រឈមនោះចា៎បាទជាទូទៅយើងមើលឃើញថាការផ្លាស់ប្ដូរវាមានត្រូវការពេលវេលាចា៎បាទហើយការដោះស្រាយបញ្ហាក៏ត្រូវការពេលវេលានៅក្នុងផ្ទះរបស់យើងយើងដោះស្រាយបានភ្លាមព្រោះវាតូចចា៎តែនៅក្នុងកម្រិតប្រទេសវាត្រូវការពេលវេលាក្នុងការដោះស្រាយបញ្ហានៅក្នុងទន្លេមានប្រវែងវាវែងលុយវាមានកម្រិតឧទាហរណ៍អញ្ចឹងហើយខ្ញុំឃើញកន្លងមកមានបងប្អូនមួយចំនួនគាត់ថតរូបសម្រាមហើយគាត់បង្ហោះហើយទៅគេ share ជាច្រើនគេ share ជាច្រើនក៏ប៉ុន្តែខ្ញុំសោកស្ដាយដែរដែលអ្នកបង្ហោះសម្រាម
ទៅតាមប្រព័ន្ធបណ្ដាញសង្គមហ្នឹងខ្ញុំមិនប្រកាសថាឃើញថាគាត់នឹងអ្នកធ្វើទេប៉ុន្តែសំទោសគាត់ច្រើនតែជាអ្នកបង្ហោះនៅបញ្ហាហើយខ្ញុំសូមអរគុណក៏ប៉ុន្តែខ្ញុំសូមសំណូមពរឲ្យអ្នកដែលបង្ហោះរូបសម្រាមទាំងអស់ហ្នឹងសូមឲ្យពួកគាត់ហ្នឹងដឹកនាំត្រុំសម្អាតផងអញ្ចឹងគាត់អាចបង្ហោះសម្រាមក៏ប៉ុន្តែគាត់អាចបង្ហោះនៅគួរតែបង្ហោះនៅដំណោះស្រាយបានន័យថាគាត់គួរតែធ្វើអញ្ចឹងខ្ញុំចង់ជំរាបថាវាមានពេលវេលារបស់វានៅពេលដោះស្រាយបញ្ហាសម្រាមសម្រាមគឺវាជារឿងមួយដែលទៅមិនចេះចប់ចា៎មានន័យថាបោះរាល់ថ្ងៃបោះចោលរាល់ថ្ងៃអញ្ចឹងវាអត់ចេះចប់ទេអញ្ចឹងវាត្រូវការដោះស្រាយតាមដំណាក់កាលឥឡូវនេះរាជធានីភ្នំពេញជាអត្ថិភាពយើងឃើញមានខេត្តបរសៀនុខេត្តកំពតនៅសៀមរាបសិតជាតំបន់អត្ថិភាពហើយយើងឃើញថាស្អាតហើយយើងច្បាស់ជាឃើញហើយដោយសារប្រព័ន្ធសង្គមគាត់ចេះតែបង្ហោះពីនេះពីនោះក៏តែខ្ញុំសូមឲ្យអ្នកបង្ហោះទាំងអស់ហ្នឹងសូមជួយធ្វើចា៎បាទជាជាងយើងបង្ហាញពីបញ្ហាសូមឲ្យបងប្អូនទាំងអស់គ្នាហ្នឹងជួយដោះស្រាយបញ្ហាហើយក៏ខ្ញុំឆ្លៀតឱកាសនេះក៏សូមថ្លែងអំណរគុណដល់មានតាំងពីឋានៈឯកអគ្គរដ្ឋទូតរដ្ឋមន្ត្រីសូមថ្លែងអំណរគុណដល់ស្ថាប័នដូចជាក្រមហ៊ុនមាននិស្សិតសម្រាមមានជាច្រើនបាទដែលគាត់ចូលរួមប្រមូលសម្រាមតាំងពីសមុទ្រតាំងពីទន្លេតាំងពីលើផ្លូវតាំងពីក្នុងលូឡើងបាទទាំងអស់នេះគឺវាអាចចូលរួមដល់ការធ្វើយ៉ាងណាឲ្យទន្លេនិងសមុទ្រយើងមានសម្រាមដែរហើយក្នុងនាមអង្គការសម្អាតទន្លេសមុទ្រគឺយើងសូមថ្លែងបាននេថាខ្ញុំបាទសូមថ្លែងអំណរគុណដល់បាទអ្នកចូលរួមអ្នកពាក់ព័ន្ធទាំងអស់បាទខ្ញុំឆ្លៀតឱកាសជូនជាព័ត៌មានដែរយើងនឹងបង្ហាញជូនអំពីថាតើលំហូរនៃសម្រាមចូលទៅក្នុងសមុទ្របែបម៉េចនៅក្នុងនាទីនេះគឺយើងនឹងបង្ហាញជូនជាលក្ខណៈផែនទីពិភពលោកតែម្ដងបាទថានៅក្នុងឱកាសនេះបាទចាចាអរគុណអញ្ចឹងសរុបជារួមទៅបញ្ហាប្រឈមដែលតាក់ទងទៅនឹងបញ្ហាអនាម័យបរិស្ថាននៅក្នុងប្រទេសកម្ពុជាគឺតាក់ទងទៅនឹងការចូលរួមរបស់ប្រជាពលរដ្ឋផ្ទាល់តែម្ដងបាទជាការពិតណាស់ព្រោះទង្វើរបស់យើងម្នាក់ម្នាក់គ្រួសារនីមួយនីមួយនៅក្នុងភូមិនីមួយនីមួយនៅក្នុងខេត្តនីមួយនីមួយគឺពាក់ព័ន្ធទាំងអស់បាទជួនកាលគ្រាន់តែបោះសំរាមចោលនៅក្នុងកន្លែងមួយនៅក្នុងឃុំមួយភូមិមួយក៏តែវាទៅទៅនៅក្នុងខេត្តផ្សេងក៏មានដែរបាទវាហើរតាមអូយវាហូរតាមទឹកទៅបាទដោយសារយើងមានឃើញបទសាស្ត្រណាហើយបងប្អូនមួយចំនួនដែលយើងសាកសួរពីមុនមកគាត់សួរថាហេតុអីបានគាត់បោះសំរាមចូលទៅក្នុងទន្លេគាត់ថាហេតែទឹកឡើងមកវាទៅបាត់ហើយតែទឹកឡើងមកវាទៅបាត់ហើយស្អាតតែគាត់បាទក៏ប៉ុន្តែគាត់អត់បានគិតដល់ថាទន្លេគឺជារបស់រួមមិនមែនជាធុងសំរាមបាទទន្លេមិនមែនជាធុងសំរាមសមុទ្រមិនមែនជាធុងសំរាមទេអញ្ចឹងសូមឲ្យបងប្អូនគិតឲ្យបានវែងឆ្ងាយគិតឲ្យដល់ចំណុចនេះដែរបាទឲ្យបានដល់ចំណុចនេះម្យ៉ាងទៀតខ្ញុំចង់ឲ្យបងប្អូនទាំងអស់គ្នាកុំបារម្ភពីពិភពលោកបាទឲ្យឈប់បារម្ភពីពិភពលោកណាបាទព្រោះបងប្អូនខ្លះគាត់បារម្ភពីពិភពលោកគាត់បារម្ភពីទន្លេគាត់បារម្ភពីសមុទ្រមិនបាច់បារម្ភទេព្រោះឲ្យពិភពលោកភពផែនដីនេះវានឹងនៅតែភពផែនដីអញ្ចឹងសមុទ្រវានឹងនៅតែសមុទ្រអញ្ចឹងទន្លេគឺវានៅតែទន្លេអញ្ចឹងអត់ទៅជាអីទេក៏ប៉ុន្តែកុំបំផ្លាញវាចា៎ហើយយើងយកអាពេលវេលាដែលយើងធ្លាប់តែបារម្ភនឹងយកមកចំណាយសម្រាប់ធ្វើសកម្មភាពអីដែលជាប្រយោជន៍ពិតប្រាកដឧបមាថាបុណ្យទន្លេបុណ្យសមុទ្រ
បុណ្យសមុទ្រជិតមកដល់នៅក្នុងខែ12កុម្ភៈអញ្ចឹងបើយើងបុណ្យសមុទ្រយើងចង់ថ្លែងអំណរគុណទៅដល់សមុទ្រយើងសម្អាតសមុទ្រឲ្យស្អាតព្រោះសមុទ្រវាត្រូវការជាសមុទ្របាទវាមិនត្រូវការសំរាមវាមិនត្រូវការផ្លាស្ទិកវាមិនត្រូវការអីទាំងអស់ចា៎បាទចា៎ចា៎ទិវាអនាម័យបរិស្ថានជាតិគឺបានប្រពន្ធធ្វើឡើងជារៀងរាល់ឆ្នាំហើយក៏លើកយកអំពីប្រធានបទផ្សេងផ្សេងគ្នាដែរប៉ុន្តែនៅក្នុងន័យជារួមគឺជាការដាស់ស្មារតីក៏ដូចជាការបញ្ជ្រាបនៅចំណេះដឹងតាក់ទងទៅនឹងការរក្សាអនាម័យបរិស្ថានដោយលោកនាយកបានលើកឡើងអញ្ចឹងថាការព្រឹត្តបារម្ភតាក់ទងនឹងបរិស្ថាននេះមិនតែនៅក្នុងក្របខ័ណ្ឌប្រទេសកម្ពុជាទេលើពិភពលោកទាំងមូលប្រទេសផ្សេងក៏មានបញ្ហាសម្រាប់ដូចគ្នាយើងក៏ឲ្យចិត្តចោលថាប្រទេសយើងដូចជាមិនទៅមុខសោះចិត្តតែមានសម្រាប់រាល់ថ្ងៃដូចជាអត់មានអភិវឌ្ឍអ្នកខ្លះទៅក៏បន្តទៅលើរាជរដ្ឋាភិបាលគ្រប់គ្រងអត់ល្អទេប៉ុន្តែគាត់ភ្លេចគិតពីទង្វើរបស់ខ្លួនគាត់បានបោះចោលសម្រាប់ដូចគ្នាចា៎អញ្ចឹងនៅក្នុងនាមលោកជាស្ថាបនិកមួយរូបនៃអង្គការសម្អាតទន្លេសមុទ្រមានផែនការអ្វីបន្តនៅក្នុងការចូលរួមឲ្យកាន់តែមានប្រសិទ្ធភាពបន្ថែមទៀតនៅក្នុងការគ្រប់គ្រងសម្រាមបាទអ្វីដែលជាការងារបន្តគឺយើងពង្រីកបេសកកម្មរបស់យើងហើយបច្ចុប្បន្ននេះគឺយើងមានគម្រោងរបស់យើងមានដល់ទៅ4គម្រោងបាទបច្ចុប្បន្ននេះក៏ប៉ុន្តែយើងចង់បន្ថែមពីនឹងទៀតបាទគម្រោងទី1របស់យើងគឺត្រូវបានគ្រប់គ្រងថវិកាពីខាងក្រុមហ៊ុន Leader Energy ហើយរយៈពេល5ឆ្នាំពី2023រហូតដល់2028អញ្ចឹងយើងមានសម្ភារៈមួយចំនួនមានទូកមានបុគ្គលិកខ្លះៗសម្រាប់ដំណើរការហើយទី2គឺមានគម្រោងដែលគ្រប់គ្រងពីថវិកាដោយគ្រប់គ្រងថវិកាដោយ UNDP គឺ Marine Action Marine Plastic Action Center ហ្នឹង Impact ដែលយើងកំពុងតែចាប់ផ្ដើមដំណើរការហើយបាទហើយយើងក៏មានទិវាសម្អាតពិភពលោកគេហៅថា World Clean Up Day បាទយើងធ្វើទូទាំងប្រទេសដែលមានការគ្រប់គ្រងហើយនឹងសហការចំនួន2ក្រសួងបរិស្ថាននិងក្រសួង6ទៀតបាទអញ្ចឹងឆ្នាំនេះគឺយើងបានធ្វើធំមួយផ្សេងទៀតដែលជាគម្រោងរបស់យើងគឺការសម្អាតជាលក្ខណៈសហគមន៍បាទន័យថាមានការចូលរួមពីក្រុមហ៊ុនជាច្រើនបាទហើយសកម្មភាពរបស់យើងជាចម្បងនៅក្នុងអង្គការសម្អាតទន្លេសមុទ្រគឺយើងទី1គឺយើងប្រមូលសម្រាមចេញពីទន្លេបាទចេញពីទន្លេមកគឺយើងយកមកញែកវាទៅតាមប្រភេទបាទមានន័យថាតាមប្រភេទអាណាកាយឆ្នៃបានកាយឆ្នៃមិនបានគឺយើងយកទៅធ្វើបំលែងទៅជាធម្មពលចុងក្រោយคล้ายទៅជាស៊ីម៉ង់តែម្ដងហើយក៏យើងមានកម្មវិធីអប់រំជាលក្ខណៈសហគមន៍ដើម្បីធ្វើយ៉ាងណាទប់ស្កាត់ឲ្យគាត់យល់ដឹងអំពីការទុកដាក់សម្រាមបានត្រឹមត្រូវហើយកុំឲ្យគាត់បោះចោលទៅពីទៅពីបាទចាអរគុណលោកនាយកសម្រាប់ការចូលរួមនៅក្នុងថ្ងៃនេះហើយបានចែករំលែកច្រើនមិនត្រឹមតែនៅក្នុងក្របខ័ណ្ឌប្រទេសកម្ពុជាទេលោកនាយកដែលបានធ្វើកិច្ចការងារទៅលើបញ្ហាបរិស្ថាននេះច្រើនក៏បានចែករំលែកតកតងទៅនឹងស្ថានភាពជារួមនៅក្នុងតំបន់និងទូទាំងពិភពលោកនេះខ្ញុំបញ្ជាក់ជូនម្ដងទៀតបញ្ហាសម្រាមនេះមិនមែនតែជាក្តីកង្វល់មួយតែសម្រាប់ប្រទេសកម្ពុជាទេប្រទេសផ្សេងក៏មានបញ្ហាដូចគ្នាហើយក៏បាននឹងកំពុងតែដោះស្រាយដែលឡែកសម្រាប់នៅក្នុងប្រទេសកម្ពុជាអង្គការសម្អាតទន្លេសមុទ្របានចូលរួមចំណែកច្រើនប៉ុន្តែក៏ទាមទារឲ្យមានការចូលរួមពីប្រជាពលរដ្ឋដែរចុងក្រោយនេះតាលោកនាយកមានជាសារអ្វីចែករំលែកជូនតដល់ទស្សនិកជនខ្លីតកតងទៅនឹងការរក្សាអនាម័យបរិស្ថានដែរទេចា៎បាទទន្លេសមុទ្រមិនមែនជារបស់អង្គការសម្អាតទន្លេសមុទ្រទេគឺជារបស់ប្រជាពលរដ្ឋទូទាំងប្រទេសអញ្ចឹងទន្លេយើងសមុទ្ររបស់យើងយើងត្រូវចូលរួមទាំងអស់គ្នាថែទាំតាមលទ្ធភាពដែលអាចធ្វើបានគ្រាន់តែខ្ល้ายជាប្រជាពលរដ្ឋដែលមានភាពទទួលខុសត្រូវម្នាក់គ
គឺទន្លេនិងសមុទ្ររបស់យើងអាចស្អាតបានចា៎គ្រូអរគុណម្ដងទៀតលោកនាយកសម្រាប់ការអញ្ជើញចូលរួមនៅក្នុងថ្ងៃនេះខ្ញុំជឿជាក់ថាការចែករំលែកនៅសារដ៏មានសារៈសំខាន់ជូនទៅដល់ប្រជាពលរដ្ឋនៅក្នុងថ្ងៃនេះគឺពិតជាយល់ជ្រួតជ្រាបអំពីបញ្ហាប្រឈមមួយចំនួនតែប៉ុន្តែយើងបានដឹងហើយថាបញ្ហាសំរាមនេះមិនមែនជារឿងថ្មីទេគឺរឿងចាស់យូរឆ្នាំមកហើយប៉ុន្តែក៏ត្រូវការពេលវេលាឲ្យមានការយល់ដឹងបន្ថែមទៀតជាពិសេសគឺសម្រាប់ប្រជាពលរដ្ឋម្នាក់ៗចូលរួមនៅក្នុងការរក្សាអនាម័យបរិស្ថានដើម្បីធ្វើឲ្យបរិយាកាសបរិស្ថាននៅក្នុងប្រទេសកម្ពុជាគឺមានភាពបរិសុទ្ធស្អាតនោះចាសសូមអរគុណជម្រាបលាចាសជូនពរសុខភាពល្អជោគជ័យការងារបន្ថែមទៀតចាសអរគុណបងបាទចាសតាមរយៈការផ្ដល់នូវកិច្ចសម្ភារពីសំណាក់វិក្កមកិត្តិយសនៅថ្ងៃនេះយើងបានមើលឃើញអំពីភាពល្អប្រសើរដែលផ្ដោតទៅលើអេរីយ៉ាបត់នៃការគ្រប់គ្រងសម្រាមរបស់ប្រជាពលរដ្ឋដែលជាផ្នែកមួយសំខាន់មែនទែនជាការចូលរួមចំណែកមួយនៅក្នុងការគ្រប់គ្រងនៃកាកសំណល់ដែលធានានៅបរិស្ថានស្អាតជាពិសេសគឺផ្ដោតទៅលើការគ្រប់គ្រងសម្រាមចាសសម្រាមនៅក្នុងទឹកនៅទាំងសមុទ្រនិងទន្លេជាដើមនោះអញ្ចឹងសូមចូលរួមទាំងអស់គ្នាបើទោះបីជាស្ថានភាពវិស័យបរិស្ថាននៅក្នុងប្រទេសកម្ពុជាមានភាពប្រសើរយ៉ាងណាក៏ដោយប៉ុន្តែទីមទីឲ្យមានការចូលរួមបន្ថែមទៀតដើម្បីធានានៅបរិស្ថានស្អាតជារៀងរហូតនៅក្នុងប្រទេសកម្ពុជាឲ្យស្ថិតស្ថេរគង់វង្សដើម្បីធានានៅបរិយាកាសល្អនៅក្នុងប្រទេសកម្ពុជាសូមអរគុណសម្រាប់ការតាមដានទស្សនារបស់លោកអ្នកជួបគ្នានៅក្នុងឱកាសក្រោយជាមួយនឹងប្រធានបទថ្មីៗបន្ថែមទៀតខណៈនេះខ្ញុំរួមនឹងក្រុមការងារសូមអរគុណនិងសូមគោរពលា